សម្រាប់វិស័យធនាគារមីក្រូហិរញ្ញវត្ថុយើងចាប់ទុកការបរិច្ចាគឈាមឬក៏នេះជាផ្នែកមួយដ៏សំខាន់នៃកិច្ចការងារសង្គមរបស់យើងពីព្រោះនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុយើងមានតួនាទីមួយជួយទាំងផ្នែកសេដ្ឋកិច្ចទាំងផ្នែកសង្គមហើយកិច្ចការបរិច្ចាគឈាមនេះគឺជាជ្រុងមួយបន្ថែមទៀតពីអ្វីដែលយើងបាននឹងកំពុងធ្វើហើយដោយយើងទាំងអស់គ្នាដឹងស្រាប់ហើយថាការបរិច្ចាគឈាមមានសារៈសំខាន់ណាស់ពីព្រោះឈាមអាចផលិតបានទេគឺត្រូវការការបរិច្ចាគពីមនុស្សដើម្បីយកទៅសង្គ្រោះជីវិតក៏ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាយើងឃើញថានៅតែមានបញ្ហាប្រឈមនៃការដែលប្រជាពលរដ្ឋយើងមួយចំនួននៅមានផ្នត់គំនិតថាយើងខ្លាចខកប៉ះពាល់យើងមានគុណវិបត្តិចែងចុះប៉ុន្តែជាក់ស្ដែងបើសិនជាអ្នកដែលបានឆ្លងកាត់ហ្នឹងគឺបាត់ពិសោធន៍ក៏ផ្សេងទៅវិញពីព្រោះការបោះចាក់ឈាមវាអត់មានផលប៉ះពាល់ដូចដែលអ្វីមនុស្សគិតទេទោះទៅវិញផ្នែកមួយចំនួនការបោះចាក់ឈាមវាជួយឲ្យសុខភាពយើងប្រសើរឡើងទៅវិញផងពេលដែលយើងមុននឹងប្រោះឈាមយើងដឹងថាមានការធ្វើតេស្តឈាមមានការពិគ្រោះយោបល់អំពីសុខភាពយើងច្រើនហើយជាពិសេសគឺអ្នកគ្រូសិតតែជាអ្នករៀនអំពីបច្ចេកទេសក្នុងការប្រោះឈាមគេមិនមែនចេះតែយកឈាមរបស់យើងដោយគ្មានហេតុផលហើយឲ្យយើងជាអ្នកប្រោះឈាមទៅជាជនរងគ្រោះទេបច្ចេកទេសខ្ញុំគិតឃើញថាការដែលប្រោះឈាមឲ្យគេបានគឺយើងមានសុខភាពល្អអញ្ចឹងការដែលមកប្រោះឈាមនេះមាន2ទី1បង្ហាញពីយើងមានសុខភាពល្អទី2បង្ហាញពីការចូលរួមអាចថាទី3យើងអាចដឹងដែរជាងការសុខភាពយើងអត់ល្អដែរអញ្ចឹងបើកណាយើងសុខភាពល្អយើងគួរតែរួមរន់ទៅធ្វើការព្យាបាលហើយវាគ្មានផលប៉ះពាល់ដល់សុខភាពតសោះដូចខ្ញុំទើបប្រោះឈាមហើយទេខ្ញុំមើលទៅនៅក្នុងអាការៈពេលដែលខ្ញុំប្រោះឈាមហើយនេះវាហាក់ដូចជាគ្មានផលប៉ះពាល់បន្តិចស្មារតីខ្ញុំនៅនឹងនៅដដែលហើយខ្ញុំបានទទួលការណែនាំពីគ្រូពេទ្យខ្ញុំបានសួរថាតើពេលប្រោះឈាមហើយយើងប៉ះពាល់អីថាអត់ទេតែរយៈពេល12ម៉ោងគឺសុខភាពយើងគឺត្រឡប់មកធម្មតាវិញហើយយើងគ្រាន់តែហូបបន្លែធម្មតាហូបទឹកគួនហូបអាចថាហូបស៊ុបប៉ុន្មានទៀតគឺធម្មតាវិញសម្រាប់វិស័យធនាគារមីក្រូហិរញ្ញវត្ថុយើងចាប់ទុកកម្មវិធីនេះជាកម្មវិធីប្រចាំឆ្នាំអញ្ចឹងរៀងរាល់ឆ្នាំគឺយើងនឹងធ្វើការងារនេះដែលមួយផ្នែកគោលបំណងយើងទី1គឺដើម្បីប្រមូលឈាមដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋដែលត្រូវការឈាមហ្នឹងទី2គឺយើងជំរុញការយល់ដឹងនៃការបរិច្ចាគហើយបន្ទាប់ពីយើងធ្វើទៅយើងឃើញថាមិនមែនតែកម្រិតវិស័យកម្រិតសមាគមទេសូម្បីតែគ្រឹះស្ថានធនាគារមីក្រូហិរញ្ញវត្ថុហ្នឹងក៏គាត់មានកម្មវិធីប្រចាំឆ្នាំរបស់គាត់ក្នុងការបរិច្ចាគឈាមដែរអញ្ចឹងអ្វីដែលសមាគមធ្វើជាមួយនឹងអ្នកពាក់ព័ន្ធនេះវានឹងជំរុញការបញ្ជ្រាបបន្ថែមទៀតទៅកាន់កម្រិតគ្រឹះស្ថានដែលកម្រិតគ្រឹះស្ថានគាត់មានបុគ្គលិករាប់រយគ្រឹះស្ថានខ្លះរាប់ពាន់អ្នកតែគាត់អាចជំរុញការងារនេះបន្ថែមទៀតធ្វើឲ្យស្តុកឈាមរបស់ប្រទេសកម្ពុជាយើងមានភាពប្រសើរឡើងវិញពីប្រវត្តិយើងមានឈាមគ្រប់គ្រាន់នៅពេលដែលគាត់ត្រូវការខ្ញុំគិតថាពីមួយឆ្នាំទៅមួយច្រើនមួយឆ្នាំគឺតាមរយៈការអំពាវនាវរបស់កម្មចាំទូរប្រជាជាតិហើយជាពិសេសសកម្មភាពផលសាភិបសកលយុវជនកម្ពុជាខ្ញុំគិតថាមានការចូលរួមច្រើនអញ្ចឹងទីក៏ខ្ញុំអំពាវនាវផ្ទាល់ដែរក្នុងនាមជាពលរដ្ឋម្នាក់ហើយជាសមាជិកសហភាពសហព័ន្ធយុវជនកម្ពុជាដែលខ្ញុំពេញពេញគឺយើងអំពាវនាវឲ្យប្រជាពលរដ្ឋសិស្សនិស្សិតដែលគ្រប់អាយុអ្នកដែលមានសុខភាពល្អយើងគួរតែចូលរួមការចូលរួមរបស់យើងម្នាក់យើងអាចជួយសង្គ្រោះជីវិតរបស់មនុស្សម្នាក់វារឿងសំខាន់យើងដឹងថាការបរិច្ចាគឈាមរបស់យើងម្នាក់ជួយសង្គ្រោះជនរងគ្រោះម្នាក់វាមានគុណវុឌ្ឍធំធេងណាស់អាចថាគ្មានអ្វីដែលកាត់ថ្លៃបានជាងការទឹកលុយមិនអាចទិញបានព្រោះការសង្គ្រោះជីវិតមនុស្សម្នាក់វាមានសារៈសំខាន់បាទ